សួស្តីអ្នកដែលចូលចិត្តលេងហ្គេមទាំងអស់គ្នាឥឡូវយើងចូលមក App Store របស់យើងមកចូលមក App Store ឬក៏ Play Store ហើយវាយពាក្យថា Snatcher S N P E R P I E R ហើយចុច Enter ពុះបន្ទាប់មកយើងនឹងឃើញ Snatcher 3D អញ្ចឹងយើងចុចទៅលើពាក្យវាទៅហើយយើង Install វាទៅនឹងហើយយើងរងចាំវាប្រហែលជា2ទៅ3 4 5នាទីហើយកុំភ្លេចចុច Subscribe ទៅលើ Channel របស់បងផង Teacher ខ្មែរដើម្បីឲ្យបងផលិតវីដេអូហ្គេមឲ្យកាន់តែច្រើនទៀតអូខេបាយបាយ